កម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិដំឡៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុទ្ធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកបាទខ្ញុំបាទសឿនសៃសូមគោរពនិងជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតាមដានបណ្ដាញប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ជាទីគោរពនិងជាទីមេត្រីបាទសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់សប្តាហ៍នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទឥឡូវនេះសូមអញ្ជើញតាមដានមេតការព័ត៌មានដូចតទៅនេះបាទការសាងសង់អគារស្នាក់នៅត្រូវបានម្ចាស់គម្រោងសាងសង់ឲ្យតម្លៃខ្ពស់ទៅលើការតុបតែងលម្អខាងក្នុងនិងខាងក្រៅប្រយោជន៍ដើម្បីងាយស្រួលក្នុងការទាក់ទាញអតិថិជនមកជួលនិងលក់បានថ្លៃនៅក្នុងរាជធានីភ្នំពេញគេកត់សម្គាល់ឃើញមានសំណង់អគារខ្ពស់ៗភាគច្រើនស្ថិតនៅតាមបណ្ដោយមហាវិថីពាណិជ្ជកម្មព្រះមុនីវង្សមានការរីកចម្រើនខ្លាំងជាងគេក្រុមហ៊ុនអភិវឌ្ឍន៍សាងសង់ទីក្រុងរណប Grand Phnom Penh International City បាននឹងកំពុងបោះទុនវិនិយោគលំនៅឋានជំហានទី5របស់ខ្លួនខណៈដែលតម្រូវការស្វែងរកផ្ទះសម្បែងកំពុងតែមានការកើនឡើងនឹងមានបទសម្ភាសសមាគមអ្នកវាយតម្លៃអចលនវត្ថុមានទួនាទីសំខាន់អ្វីខ្លះដើម្បីជួយជំរុញទីផ្សារអចលនទ្រព្យនៅកម្ពុជាបាទស្វាគមន៍មកកាន់វគ្គទី1នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី1នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលទី1ពាក់ព័ន្ធទៅនឹងការសាងសង់សំណង់អគារអផាតមិនក៏ដូចជាផ្ទះវីឡាត្រូវបានម្ចាស់គម្រោងឲ្យតម្លៃខ្ពស់ទៅលើការរចនាតុបតែងខាងក្នុងក៏ដូចជាខាងក្រៅដើម្បីងាយស្រួលក្នុងការទាក់ទាញអតិថិជនដើម្បីឲ្យមកជួលក៏ដូចជាលក់បានថ្លៃផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានព័ត៌មានលម្អិតនេះដូចតទៅនេះបាទការរចនាតុបតែងទៅលើអគារលំនៅឋានស្នាក់នៅរួមអផាតមិនខុនដូនិងវីឡាគឺជាផ្នែកមួយដ៏សំខាន់សម្រាប់ការទាក់ទាញនិងផ្ដល់ទំនុកចិត្តដល់អតិថិជនក៏ដូចជាធ្វើឲ្យតម្លៃអគារជួលនិងលក់បានខ្ពស់ផងដែរក្រុមអ្នកជំនាញផ្នែកសាងសង់និងអចលនទ្រព្យសុទ្ធតែបានណែនាំថាការសាងសង់អគារស្នាក់នៅរួមមានអផាតមិននិងវីឡាត្រូវបានម្ចាស់គម្រោងសាងសង់ឲ្យតម្លៃខ្ពស់ទៅលើការតុបតែងលម្អខាងក្នុងនិងខាងក្រៅប្រយោជន៍ដើម្បីងាយស្រួលក្នុងការទាក់ទាញអតិថិជនមកជួលនិងទិញផងដែរលោកជ្រឹកសុកមីអនុប្រធាននៅក្រុមហ៊ុនអចលនទ្រព្យ Vitras បាននិយាយថាការកើនឡើងនៃភ្ញៀវទេសចរបានធ្វើឲ្យមានកំណើននៃការជួលកន្លែងស្នាក់នៅដែលវាជាកត្តាធ្វើឲ្យអ្នកអភិវឌ្ឍគម្រោងនៃការសាងសង់ទាំងនោះចាប់ផ្ដើមយល់ពីផលប្រយោជន៍នៃការតុបតែងលម្អនៃអគារខាងក្នុងពីព្រោះតែការតុបតែងទាំងនោះបានធ្វើឲ្យតម្លៃនៃការលក់ឬជួលបានថ្លៃនិងលឿនតាមស្ថានភាពសប្តាហ៍ថ្ងៃនេះខ្ញុំមើលទៅគឺភ្ញៀវដែលគាត់មកជួលគឺពេលណាដែលយើងតុបតែងគឺគាត់មកជួលគេហៅថាមើលទៅគឺយើងគ្រាន់តែចូលទៅគឺគាត់ធ្វើឲ្យគាត់មានភាពតាក់ទាញតែម្ដងអញ្ចឹងបើជាបទពិសោធន៍ជាក់ស្ដែងគឺពេលណាយើងធ្វើការ decoration ភ្លាមៗគឺយើងគ្រាន់តែនេះភ្លាមយើងចាប់ផ្ដើមធ្វើ decoration តែម្ដងអាចលាបថ្នាំអាចតុបតែងផ្កាឆេងផ្កាធ្វើម៉េចឲ្យវាស័ក្តិសមមានភាពរស់រវើកអញ្ចឹងមនុស្សគ្រាន់តែចូលទៅដល់គឺ well look ហើយគឺអតិថិជនឆាប់ត្រូវហ្នឹងអញ្ចឹងហើយបាននៅក្នុងក្រុមហ៊ុន Vitras ហ្នឹងភាគច្រើនយើងមានការ decor អីហ្នឹងវាបែបផែនឲ្យត្រូវគ្នាអញ្ចឹងបានគ្រាន់តែភ្លាមភ្លាមគឺអតិថិជនយើងបានមកជួលឡើងពេញពេញអស់លោកតាំងនេះបន្តថាកាលពីមុនអ្នកអភិវឌ្ឍសាងសង់មិនសូវផ្ដោតសំខាន់ទៅលើការតុបតែងលម្អខាងក្នុងនិងខាងក្រៅនោះទេភាគច្រើនគេតុបតែងតាមតែចិត្តរបស់ខ្លួនឯងប៉ុណ្ណោះកត្តាទាំងនេះហើយដែលធ្វើឲ្យអគារស្នាក់នៅជួលបានតម្លៃថោកចំណែកឯអ្នកស្រីសុកចន្ទាជាម្ចាស់អគារស្នាក់នៅរួមអផាតមិនសាន់ស៊ីធីដែលមានទីតាំងស្ថិតនៅក្នុងតំបន់បឹងកេងកង1បានឲ្យដឹងថាការតុបតែងលម្អទៅលើអគារស្នាក់នៅពិតជាមានសារៈសំខាន់ដែលមិនអាចខ្វះបានសម្រាប់ការរស់នៅក៏ដូចជាធ្វើឲ្យតម្លៃអគារជួលនឹងលក់បានថ្លៃផងដែរដូចគាត់ផងយើងយើងអាយទីងអារម្មណ៍ផលភៀវគាត់ចាប់អារម្មណ៍គាត់ចង់ចូលនៅខ្ញុំគិតថាចំណុចនេះគឺចំណុចដែលយើងអាយថាយើងជួបជ័យមួយហើយក៏បន្តែចំណុចដែលសំខាន់ជាងនឹងទៀតគឺធ្វើម៉េចឲ្យយើងនឹងថែរក្សាគាត់ដើម្បីដូចថាពេលដែលគាត់នៅស្រុកខ្មែរនឹងគាត់បន្តនៅគាត់នៅកន្លែងយើងបន្តឬបើសិនជាគាត់ដូចថាបានចេញទៅហើយគាត់ឯងណៃនាំអ្នកថ្មីឲ្យយើងអ្នកស្រីចិន្តាបានបន្តថាការតុបតែងបែបអឺរ៉ុបឬបែបទំនើបជួលបានថ្លៃព្រោះមានស្តង់ដារនិងមានរចនាស្អាត
ដូចជាការប្រើប្រាស់គ្រឿងសង្ហារឹមជាឈើការរចនាបន្ទប់ឬចង្ក្រានបាយឲ្យមានលក្ខណៈទូលាយដោយធ្វើឲ្យមានពន្លឺនិងខ្យល់ចេញចូលគ្រប់គ្រាន់ព្រមទាំងការលាបជញ្ជាំងពណ៌សដែលជាជំនួយក្នុងការធ្វើឲ្យពន្លឺភ្លឺច្បាស់នៅពេលដែលបើកអំពូលភ្លើងជាដើមនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះមានការរីកចម្រើននិងការកើនឡើងច្រើនលើចំនួនផ្នែករចនាអគារដោយសារតែប្រជាជនមានការយល់ដឹងច្រើនពីគុណប្រយោជន៍របស់វាការរចនាអគារមានចំនួន3ប្រភេទគឺការរចនាបែបទំនើបការរចនាបែបបុរាណនិងរចនាបញ្ចូលគ្នារវាងទំនើបនិងបុរាណលោកសនសៀបដែលជានាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន Kiria Estate បាននិយាយថាកត្តាសេដ្ឋកិច្ចរបស់ប្រជាជនក៏ជាកត្តាមួយក្នុងការជំរុញឲ្យគំនិតនិងតម្រូវការនៃការរចនាអគារមានភាពរីកចម្រើនផងដែរតាមបទពិសោធន៍របស់ខាងខ្ញុំផ្ទាល់ខ្លួននឹងdesign វាជារឿងមួយដែលសំខាន់ដែលល្អសម្រាប់ការសាងសង់ឬក៏សម្រាប់ធ្វើជាកន្លែងជួលជា apartment ឬក៏ការិយាល័យខ្ញុំគិតថាការdesign ឬក៏ decor វាជួយទាក់ទាញទៅដល់ការតម្រូវការហើយនឹងអាចជួលបានថ្លៃទៀតលោកបន្តថាអ្នកវិនិយោគសាងសង់អគារស្នាក់នៅសម្រាប់ជួលឬលក់ដើម្បីទទួលបានជោគជ័យត្រូវតែដឹងឲ្យច្បាស់នៅចំណងចំណូលចិត្តរបស់អតិថិជនក្នុងការបំពេញតម្រូវការរបស់ពួកគេលោកសំសៀបបានបន្ថែមថាប្រជាជនខ្មែរក៏កំពុងមានចំណាប់អារម្មណ៍ច្រើនទៅលើការរចនាអគារព្រោះកាលណាពួកគេមានថវិកាគ្រប់គ្រាន់ពួកគេនឹងគិតពីផលសុខភាពនៃការស្នាក់នៅបាទព័ត៌មានសំខាន់ជាបន្តទៅទៀតនេះយើងសង្កេតឃើញថានៅក្នុងរាជធានីភ្នំពេញមានការរីកចម្រើននៃអគារខ្ពស់ខ្ពស់ជាច្រើនចាប់ពី22ជាន់រហូតដល់42ជាន់ហើយភាគច្រើនគឺស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សហើយដែលជាមហាវិថីពាណិជ្ជកម្មមួយដ៏ធំនៅក្នុងរាជធានីភ្នំពេញការរីកចម្រើននេះគឺស្ដែងចេញអំពីការអភិវឌ្ឍក៏ដូចជាការរីកចម្រើននៃវិស័យសំណង់ក៏ដូចជាវិស័យសេដ្ឋកិច្ចជាតិផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានព័ត៌មាននេះដូចតទៅនេះបាទនៅក្នុងរាជធានីភ្នំពេញគេកត់សម្គាល់ឃើញមានសំណង់អគារខ្ពស់ខ្ពស់ដែលមានកម្ពស់ចាប់ពី22ជាន់រហូតដល់កម្ពស់42ជាន់ភាគច្រើនស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សមានការរីកចម្រើនខ្លាំងជាងគេបើយើងគិតរាប់ចាប់តាំងពីកោស្ពានជ្រោយចង្វារហូតដល់ស្តុបបូកគោមានសំណង់អគារប្រភេទខ្ពស់ខ្ពស់ដែលកំពុងតែសាងសង់មានចំនួន3អគារនិងសំណង់ដែលបានសាងសង់រួចរាល់មានចំនួន2អគារលោកជេងខេងអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ CPL Cambodia និងជាប្រធានសមាគមអ្នកវាយតម្លៃអចលនវត្ថុកម្ពុជាបានឲ្យដឹងថាមហាវិថីព្រះនៃវងមានសក្តានុពលវិនិយោគទៅលើសំណង់អគារខ្ពស់ខ្ពស់ច្រើនជាងគេនៅក្នុងរាជធានីភ្នំពេញលោកបានបញ្ជាក់ថាមហាវិថីនេះគឺជាមហាវិថីសំខាន់សម្រាប់ការវិនិយោគការធ្វើពាណិជ្ជកម្មនិងការធ្វើអាជីវកម្មផ្សេងៗជាច្រើនទៀតលោកបានបន្តថាអគារការិយាល័យធ្វើការសម្រាប់អតិថិជនលំដាប់ថ្នាក់ខ្ពស់ភាគច្រើនគេសង់នៅលើមហាវិថីព្រះមុនីវង្សហើយមហាវិថីដែលមានអតិភិបបន្ទាប់មានមហាវិថីព្រះនរោត្តមនិងមហាវិថីម៉ៅសេតុងដែលអាចសាងសង់អគារខ្ពស់បានបច្ចុប្បន្នសំណង់អគារស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សដែលកំពុងសាងសង់មានចំនួន3អគាររួមមានទី1សំណង់អគារវឌ្ឍនៈកាពីតាល់កម្ពស់39ជាន់មានសន្តានរូបរាងដូចសត្វនាគសាងសង់នៅលើផ្ទៃដីចំនួន 134,000 ម៉ែត្រការ៉េដែលបានចំណាយទុនវិនិយោគសរុបចំនួន150លានដុល្លារអាមេរិកគម្រោងនេះបានបញ្ចប់គ្រឿងបង្គុំសំណង់ចាប់តាំងពីឆ្នាំ2012ហើយគិតថាគ្រោងនឹងបើកឲ្យដំណើរការជាផ្លូវការឆាប់ឆាប់ខាងមុខនេះចំណែកឯសំណង់អគារទី2គឺជាសំណង់អគារ Gold Tower 42ជាន់ស្ថិតនៅម្ដុំស្តុបពេតចិនខាងលិចវិមានឯករាជ្យបានបោះទុនវិនិយោគចំនួន240លានដុល្លារអាមេរិកប៉ុន្តែបច្ចុប្បន្នអគារ42ជាន់នេះស្ថិតនៅដំណាក់កាលពន្យាពេលសាងសង់នៅឡើយដោយមិនមានកាលកំណត់នោះទេពីព្រោះតែបញ្ហាហិរញ្ញវត្ថុចំណែកឯសំណង់អគារទី3គឺសំណង់អគារ Digazor Royal កម្ពស់32ជាន់ស្ថិតនៅខាងត្បូងអគារ Gold Tower 42ជាន់ដែលបច្ចុប្បន្នបានបញ្ចប់គ្រឿងបង្គុំរួចរាល់ហើយដែរអគារនេះចំណាយទុនវិនិយោគសរុបចំនួន80លានដុល្លារអាមេរិកគិតថានឹងបើកឲ្យប្រើប្រាស់ជាផ្លូវការនៅចុងឆ្នាំ2014ខាងមុខនេះដែរប៉ុន្តែបើយើងពិនិត្យមើលសំណង់អគារដែលបានសាងសង់រួចវិញមានចំនួន2អគារទី1គឺសំណង់អគារ Canaria Towers កម្ពស់32ជាន់ដែលជាសំណង់អគារខ្ពស់ដំបូងគេនៅរាជធានីភ្នំពេញដោយបានចំណាយទឹកប្រាក់វិនិយោគជាង30លានដុល្លារអាមេរិក
ើកឲ្យដំណើរការជាផ្លូវការចាប់តាំងពីឆ្នាំ2010មកម្លេះនិងទី2គឺជាសំណង់អគារការិយាល័យធ្វើការភ្នំពេញ Tower កម្ពស់22ជាន់សាងសង់ក្នុងទឹកប្រាក់ចំនួន60លានដុល្លារសហរដ្ឋអាមេរិកដោយបានបើកឲ្យដំណើរការជាផ្លូវការកាលពីឆ្នាំ2011ការវិនិយោគអគារខ្ពស់ខ្ពស់ដែលស្ថិតនៅតាមបណ្ដោយមហាវិថីនេះនៅតែមានសក្តានុពលនិងអំណោយផលល្អសម្រាប់ពេលអនាគតប៉ុន្តែបើយើងសាងសង់អគារខ្ពស់ខ្ពស់នៅលើមហាវិថីនេះច្រើនពេកក៏វាអាចបង្កឲ្យមានការកកស្ទះចរាចរណ៍ច្រើនផងដែរលោកជេងខេងប្រធានសមាគមអ្នកវិនិយោគអចលនវត្ថុកម្ពុជាបានឲ្យដឹងថាអ្នកវិនិយោគធំធំមួយចំនួននឹងជ្រើសរើសយកមហាវិថីសំខាន់សំខាន់មួយចំនួនទៀតមកធ្វើការសាងសង់សំណង់អគារខ្ពស់ខ្ពស់ក្នុងនោះមានមហាវិថីព្រះនរោត្តមមហាវិថីសហព័ន្ធរុស្ស៊ីមហាវិថីម៉ៅសេតុងនិងមហាវិថីកងយុទ្ធពលខេមរភូមិន្ទជាដើមសុទ្ធតែអាចសាងសង់អគារខ្ពស់ខ្ពស់ហើយក៏មានអំណោយផលល្អសម្រាប់ការធ្វើអាជីវកម្មផងដែរលោកជេងខេងបានបញ្ជាក់ថាតម្លៃដីធ្លីនៅតាមបណ្ដោយមហាវិថីព្រះនីវងមានតម្លៃចន្លោះពី2500ដុល្លារទៅ4000ដុល្លារសហរដ្ឋអាមេរិកក្នុង1ម៉ែត្រការ៉េបាទពីកម្មវិធីអចលនទ្រព្យកម្ពុជានៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់មួយភ្លែតសិនបាទកម្មវិធីនេះសហការឧបត្ថម្ភដោយCPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុទ្ធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី2នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលទី1ពាក់ព័ន្ធទៅនឹងក្រុមហ៊ុនអភិវឌ្ឍន៍សាងសង់ទីក្រុងរណប Grand Phnom Penh International City បាននឹងកំពុងចាប់ផ្ដើមវិនិយោគលំនៅឋានជំហានទី5របស់ខ្លួនខណៈពេលដែលតម្រូវការស្វែងរកផ្ទះសម្បែងកំពុងតែមានការកើនឡើងជាខ្លាំងនៅក្នុងរយៈពេល3ខែដំបូងនៃដើមឆ្នាំ2013នេះGrand Phnom Penh International City គឺជាទីក្រុងរណបដ៏ធំមួយក្នុងចំណោមទីក្រុងរណបធំៗនិងសំខាន់នៅរាជធានីភ្នំពេញទីក្រុងរណប Grand Phnom Penh មួយនេះជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងជាកន្លែងសម្រាប់ការរស់នៅដ៏ប្រណីតស្ថិតនៅចម្ងាយប្រមាណតែ7គីឡូម៉ែត្រពីរាជធានីភ្នំពេញតែប៉ុណ្ណោះបច្ចុប្បន្នក្រុមហ៊ុនអភិវឌ្ឍន៍សាងសង់ទីក្រុងរណប Grand Phnom Penh International City បាននឹងកំពុងបោះទុនវិនិយោគលំនៅឋានជំហានទី5របស់ខ្លួនទៅលើការសាងសង់ផ្ទះល្វែងចំនួន104ល្វែងខណៈដែលតម្រូវការស្វែងរកផ្ទះសម្បែងកំពុងតែមានការកើនឡើងលោកឈីយ៉ងយ៉ាប់នាយកគម្រោងសាងសង់ទីក្រុងរណប Grand Phnom Penh International City បានមានប្រសាសន៍ថាដោយសារមើលឃើញពីតម្រូវការចាំបាច់របស់អតិថិជននិងដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃវិស័យសំណង់និងអចលនទ្រព្យបានជំរុញឲ្យក្រុមហ៊ុនសម្រេចចិត្តបោះទុនវិនិយោគលំនៅឋានជំហានទី5នេះ It's good we can see យើងឃើញថាល្អសម្រាប់ទីផ្សារអចលនទ្រព្យនៅកម្ពុជាវិនិយោគិនមានការរំពឹងទុកខ្ពស់ទៅនឹងការងើបឡើងវិញនៅវិស័យអចលនទ្រព្យនិងសំណង់កម្ពុជានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយកន្លងមកនេះយើងឃើញមានអ្នកវិនិយោគពីក្រៅប្រទេសជាច្រើនស្វែងរកទិញលំនៅឋានដូចជាផ្ទះវីឡាអាផាតមិនហើយមួយផ្នែកទៀតយើងឃើញមានប្រជាជនក្នុងស្រុកផ្ទាល់បានស្វែងរកទិញលំនៅឋានសម្រាប់កូនកូនរបស់គេផងដែរខ្ញុំគិតថាអតិជនរបស់យើងដែលបានមកទិញលំនៅឋាននៅទីនេះភាគច្រើនជាប្រជាជនក្នុងស្រុកហើយក៏មានមួយចំនួនទៀតដែលជាអ្នកវិនិយោគមកពីប្រទេសចិនកូរ៉េហុងកុងនិងជប៉ុនជាដើមយើងឃើញអ្នកវិនិយោគចិនបានវិនិយោគនៅក្នុងវិស័យអចលនទ្រព្យជាច្រើនហើយយើងក៏នៅតែឃើញអ្នកវិនិយោគមកពីប្រទេសកូរ៉េជប៉ុនក៏កំពុងតែស្វែងរកការអភិវឌ្ឍនៅក្នុងឧស្សាហកម្មនេះផងដែរ Still Korean Japanese asking about our developments លោកបានបន្ថែមថាក្រុមហ៊ុនក៏បានកំពុងរៀបចំគម្រោងសាងសង់ផ្ទះវិឡានៅជុំវិញទីលានវេកូនគូលខ្នាតអន្តរជាតិនឹងសាងសង់ទីកន្លែងសួនទឹកកំសាន្តនៅត្រីមាសទី3និងត្រីមាសទី4ក្នុងឆ្នាំ2013នេះផងដែរការសាងសង់ផ្ទះល្វែងគម្រោងជំហានទី5នេះត្រូវបានក្រុមហ៊ុនប្រកាសដាក់លក់ជាផ្លូវការហើយដែលតម្លៃផ្ទះកំពស់2ជាន់ក្នុងមួយល្វែងមានតម្លៃចាប់ពី 80,000 ដុល្លារអាមេរិកក្រុមហ៊ុនក៏បានដាក់លក់នៅប្រភេទផ្ទះវិឡាក្បែរទីលានវេកូនគូលផងដែរដែលមានតម្លៃចាប់ពី 80,000 ដុល្លារអាមេរិកឡើងទៅ
ទីក្រុងរណប Grand Phnom Penh International City មានកម្រងសាងសង់លំនៅឋានសរុបចំនួន 44,000 ផ្ទះមានដូចជាប្រភេទផ្ទះវីឡាផ្ទះល្វែងផ្ទះហាងអផាតមិនសាលារៀនមន្ទីរពេទ្យកន្លែងសួនទឹកកំសាន្តផ្សារទំនើបនិងកន្លែងវាកូនគោលជាដើមរហូតមកដល់ពេលនេះក្រុមហ៊ុនបានសាងសង់សម្រាប់រួចរាល់នៅផ្ទះវីឡានិងវីឡាផ្លួសចំនួន149ផ្ទះនិងផ្ទះហាងចំនួន79ផ្ទះដែលមានតម្លៃចាប់ពី 160,000 ដុល្លារទៅ 200,000 ដុល្លារអាមេរិកជាពិសេសក្រុមហ៊ុនក៏បានសាងសង់រួចរាល់នៅគម្រោងអភិវឌ្ឍន៍ទីលានវាកូនគោលខ្នាតអន្តរជាតិដែលមាន18រុនដែលបច្ចុប្បន្នកំពុងតែដាក់ឲ្យដំណើរការផងដែរ Grand Phnom Penh International City គឺជាទីក្រុងរណបដ៏ធំដែលវិនិយោគរួមគ្នាដោយក្រុមហ៊ុន C Putra Group មកពីឥណ្ឌូនេស៊ីនិងក្រុមហ៊ុន YLP Group ដែលជាក្រុមហ៊ុនវិនិយោគក្នុងស្រុកគម្រោងនេះមានផ្ទៃដីសរុបចំនួន260ហិកតាដែលមានគម្រោងទុនវិនិយោគចំនួន600លានដុល្លារអាមេរិកស្ថិតនៅសង្កាត់ខ្មួយខណ្ឌសាំងតុកប្រមាណ7គីឡូម៉ែត្រពីទីក្រុងភ្នំពេញបច្ចុប្បន្នគម្រោងកំពុងតែដំណើរការសាងសង់ហើយគ្រោងនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2018ខាងមុខនេះ Grand Phnom Penh International City មានការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍរាជធានីភ្នំពេញនឹងជួយបង្កើនការងារដល់ប្រជាជនក្នុងស្រុកនិងក្រៅប្រទេសជាច្រើនផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានតារាងវាយតម្លៃសម្ភារៈសំណង់ប្រចាំសប្តាហ៍នេះក៏ដូចជាតារាងវាយតម្លៃដីធ្លីនៅក្នុងរាជធានីភ្នំពេញនៅដើមឆ្នាំ2013នេះដូចតទៅនេះបាទបាទពីកម្មវិធីចំណាត់តបកម្ពុជានៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់មួយភ្លេសិនជួបជាមួយខ្ញុំបាទនៅវគ្គទី3ដែលជាវគ្គបញ្ចប់បាទកម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកបាទសូមស្វាគមន៍មកកាន់វគ្គបញ្ចប់នៃកម្មវិធីចំណាត់តបកម្ពុជាសម្រាប់វគ្គបញ្ចប់នេះយើងនឹងមានបទសម្ភាសន៍ដ៏សំខាន់មួយរវាងខ្ញុំបាទនិងលោកជេងខេងដែលជាប្រធានសមាគមអ្នកវាតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាដូចតទៅនេះបាទបាទសូមស្វាគមន៍មកកាន់វគ្គសម្ភាសន៍នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់សប្តាហ៍នេះយើងនឹងមានភ្ញៀវកិត្តិយសដ៏សំខាន់មួយគឺលោកជេងខេងដែលជាប្រធានសមាគមអ្នកវាយតម្លៃអចលនទ្រព្យជាតិកម្ពុជាដែលលោកនិយាយអំពីសមាគមអចលនទ្រព្យកម្ពុជាមានតួនាទីសំខាន់យ៉ាងណាខ្លះក្នុងការជំរុញក្នុងការគៀងគរអ្នកវិនិយោគទុនមកពីក្រៅប្រទេសដើម្បីមកធ្វើការវិនិយោគនៅក្នុងវិស័យអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទឥឡូវនេះសូមអញ្ជើញតាមដានបទសម្ភាសន៍ជាមួយខ្ញុំបាទនិងលោកជេងខេងដូចតទៅនេះបាទបាទជំរាបសួរលោកជេងខេងបាទបាទលោកជេងខេងជាដំបូងខ្ញុំចង់ដឹងអំពីសមាគមអ្នកវាយតម្លៃអចលនវត្ថុជាតិកម្ពុជាតើមានតួនាទីសំខាន់យ៉ាងណាខ្លះក្នុងការជួយជំរុញវិស័យអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទបាទនិយាយទៅសមាគមអ្នកវាយតម្លៃអចលនវត្ថុកម្ពុជាមានសារៈសំខាន់ណាស់ដើរតួនាទីក្នុងការតេទៀងអ្នកវិនិយោគដែលមកវិនិយោគនៅប្រទេសកម្ពុជាហើយដែលគាត់បានប្រើប្រាស់សេវាកម្មខាងសមាជិកដែលជារបស់សមាគមអញ្ចឹងក្នុងលក្ខណៈដែលបើសិនជាយើងពុំមាន professional គ្រប់គ្រាន់ក្នុងការតាក់ទាញពួកគាត់ក្នុងការបញ្យលពាក់ព័ន្ធនឹងបញ្ហាស៊ីជំរៅទៅលើបញ្ហាសេវាកម្មផ្ទះដីធ្លីនេះទេអញ្ចឹងធ្វើឲ្យយើងបាត់បង់ឱកាសល្អល្អច្រើនដែលពួកគាត់មកចង់វិនិយោគទៅលើបញ្ហាផ្នែកដីធ្លីនេះបាទអញ្ចឹងក្នុងនាមខ្ញុំបាទជាប្រធានសមាគមនៅក្នុងអាណត្តិនេះ
dương chăng ao thư dạng mách đầm bay ao sma cung đầm na ca từ lõ hay chui đo và chưa bao giờ đại thôn cả đà vậy từ đầm bay ao quạt đi tham miên tiệt ruộng nâu lõ hay mình prui và rắm con ca tình đồ tiệt đầy kli ni phong hay nâng nẹp vinh yốc để quạt mau vinh yốc cứ đôi thà quạt ban ca bẩm ra nơ sờ và muối đại quạt bình chặt phong chẳng cứ tuân thì tì sma cung cứ sầm khán na đầm bay ແປປອນນັງຍືງນັງຄັດຄອມຖືຊບັບຕະຫຼອດແປປອນນໍາບັນຫາໃດທະລີນີ້ລູກຈິງເຄງຂ້ອຍມັນເຊື່ອຈບັບມັນຕິດອັນນິໄຍឲ្យສະໝັ່ນຕຶດຕາຕຸນນະທີຂອງສະມາຄົມແນວເວດໍາໄລອາຈານະຕອບກຳເຈຕາຖືກິດການງານອໄວຄະຕືເລີວິໄສສໍານອງຕໍ່ໂດຍຊິອາຈານະຕອບຕາເວຕ້ອງສໍາຄັນອໄວຄະບາຕຸນນະທີຂອງສະມາຄົມບາຍັງຖືທໍາມະດາຄືຍືງຖືແຕຕຽງແນວວິນິຍົກມາດໍາໃບຜູ້ຍືງຍືງດັງໃຫ້
dương nữ available đầy nữ vị tràn. Chân dương thờ ca tệ tiên nhà vị dục đồng bây ở quát màu thư chi lạc nạ khẩn đô thư chi lạc nạ apartment rưu mùi bộ rây xinh xinh đại biệt bọn đồng rau ca vô bà tế dương cổ bụng ở áp vị bọt chân dương thờ ca khẩn đô thờ ca apartment đồng bây tờ tuôn nhiều nữ vị để quát màu bà tế dương thì quát rau ca tinh dương thờ ca tràn à đồng bây đồng rau đo bộ nữ vị dục tầng ọ nông ca sản nâu nông ca thư ca nghe nông bà tế dương dương khư anh tha miền này để cái hậu thuật cục chế tráng để quạt vùng miền lai sơn để quạt rô từ tu tiên đôi dương đáy bản thái quạt ở miền lai sơn hay quạt ở miền thắt krong ca cục krong rồi bỏ cả xuông rồi có bỏ na đấy bạn đây thắt quạt thư chưa được này ai cái chuẩn rồi bỏ quạt đó nè chẳng tu nơi ti mà cúng cứ dương trong và mai và môn phụ quạt màu đồng bây ở thắt nơi krong bỏ sự mà cúng đồng bây nghĩ suốt nông ca trút bị nứt nông ca bằng hát bằng bằng riêng phụ quát đồng bây ở quạt che, prao chậm niên như ở xăm sọp tờ tam cái hai tháp tì môi để cặp bông tại chuyên lươn đồng một cái này. Bao dân cái lấy từ mơ là sự mà cúng nẹo viên đồng lại cho là trọc cam chi hạ bây đôi chuyện là viên nào không mình xây là lời. Còn tái dân thua ca khẳng. Ta lúc mơ khơi pi bị chi chi viện đây chậm niên viên đồng lại cho là trọc nào cam chi nâng khơi tha cục con không ca ai cho bẩn lộp nó không cái tháp tê nó không đồng bon đại được tê bà nhóm khơi tha mình miền bảy hai thì không cần phải cố bị chơi nơi chín năm pi pon ở pram này vì phù bắt bị sao kháng đại thi này đôi chiều xe cứ cầm hôn dương khi nhom CPL này dương bạc cát mới bấm mũi tận đập chín năm hay hay dương bấm ra sẽ bạc cam ca vi tầm lại cái đây bấm ra ca tinh lộ chùa cái đây cứ chun tệ chun mau chieng đập chín năm hay hay group tận kia tầng ao bàn prau sẽ bạc cam dương rui tờ hay hay tận kia tầng ao núi viên miền tận kia nơi không sóc hay nâng tận kia nơi cầu bờ tì hay đại quát bên chân đường sẽ bà cam bỏ dương, hay giờ thoa mặt đá càng nghĩa dương thư cá dương riêng sâu pi càng nghĩa bỏ dương thoa mặt đá thì chốn quạt mau pi cùng rất khó khó nghĩa, chẳng quạt pi khác quạt tha quạt mau pi ăn lấy quạt thở tăng đá nè đại quạt thở cả quạt mau pi mà lấy quạt thở tăng đá nè đại quạt thở cả chẳng dương riêng đầm ra chất bỏ quạt tam ca nghĩa chạy sai anh phong hay dương đường thư cá bản đồ mặt đá nơi bản đá bờ tì xây xây nơi diện dương phong cam bị chia nâng châu chia sớm hà ron là cam sẽ được cây nhà riêng nó không chăn am pi pon đập pram khảo mộc này ta chấm nền vị trí vẽ nông ca về tầm lại đây thì ta về ai và cút bị trên chấm mũi nâng bần đa và tên nó không đồng bon nâng ban đây là thế dương miền đại cả đại cục còn hai rồi nó dương tiêm khôn hai rồi nó bà thôi mà đã dương rồi từ tuổi trên này đi chăng dương miền bộc lực dương chấm nền cục này chẳng ó đây là ai bình chun nó mình tha cầm hôn CBL nhóm đấy xong bây sớm hà chắc bà sĩ mạc cung dương tầng mưu lắng cư ban bằng chun tờ riêng đôi chiên nơi ngay tì mà phê pram ngay tì mà phê bằng mùa dương ní dương ban chô ruộm bởi chung độ phì sao khía tờ vinh tầm áo nơi Singapore bằng đa bà tì hà riêng tầng ơ đài rô tờ tu tiên kháng đầy thị lý ní cư chô ruộm khía dương nâng chụp chung khía nâng hay bì nâng cư dương miên vẹt training xem xem thiết nơi bằng đa bà tì mùi mùi đà kì dô mô bằng hai phì stăng đa bà tì kì mùi mùi ôm mà thả lớp sang ngập búa kì tàu ca stăng đa là biệt mạch Malaysia kì stăng đa là biệt mạch chân nơi không và tê thay đó ta kì stăng đa là biệt mạch chân dương miên là ca training cao pi dương chụp chung dây pi sạc đa nộp bộ và tê mùi mùi hái cứ dương training time tiệt đâm bây bầm pinh nơi ở vây đây chia
តម្រូវការសំខាន់ដែលអតិថិជនចង់បានដូចជាកន្លងមកយើងបានបង្រៀន5វគ្គរួចមកហើយពាក់ព័ន្ធនឹងបញ្ហាហ្នឹងអញ្ចឹងយើងអត់ខ្លាចក្នុងការប្រកួតប្រជែងនៅក្នុងអាស៊ានយើងនេះទេបាទតើសមាគមអ្នកវាតម្លៃចរអ្នកទ្របកម្ពុជានឹងតើមានការសហការជាមួយនឹងបណ្ដាសមាគមអ្នកវាតម្លៃអន្តរជាតិណាខ្លះហើយជាមួយរដ្ឋយើងយ៉ាងម៉េចដែរបាទយើងបានចូលសមាជិកអាស៊ានអញ្ចឹងគ្រប់សមាគមនៅក្នុងអាស៊ានទាំងមូលគឺថាយើងជាមួយគ្នាអញ្ចឹងយើងតែងតែជួបប្រជុំរៀងរាល់មួយឆ្នាំម្ដងនៅបណ្ដាប្រទេសផ្សេងៗអាស៊ានក្នុងអាស៊ានយើងនឹងហើយយើងតែងតែមានបញ្ហាអីយើងតែងតែផ្ដោះផ្ដងហើយនឹងផ្ដាល់ឲ្យគ្នាទៅវិញទៅមកតាមអ្វីដែលខាងសមាគមប្រទេសបណ្ដាប្រទេសផ្សេងៗគាត់ចង់បានគឺយើងតែងតែជួយសហការគ្នាហើយផ្ដល់ភាពងាយស្រួលឲ្យគ្នាទៅវិញទៅមកបាទនេះគឺជាមហាសាមគ្គីមួយហើយល្អសម្រាប់ក្រុមហ៊ុនយើងហើយយើងមានការប្រកួតប្រជែងហើយមិនបាទបានន័យថាទោះបីយើងថ្មីមែនប៉ុន្តែយើងចូលក្នុងអាស៊ានទៅគឺថាយើងមិនខ្មាស់គេទេក្នុងនាមលោកជាប្រធានសមាគមអ្នកវាយតម្លៃអចលនវត្ថុកម្ពុជាតើលោកនឹងបន្តខិតខំយ៉ាងណាខ្លះក្នុងការគៀងគរអ្នកវិនិយោគមកពីក្រៅប្រទេសដើម្បីមកធ្វើការវិនិយោគនៅក្នុងវិស័យអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទពាក់ព័ន្ធនឹងបញ្ហានេះខាងសមាគមក៏ដូចជាសមាជិករបស់យើងដែរយើងតែងតែជួបពិភាក្សាគ្នាពាក់ព័ន្ធនឹងបញ្ហានេះហើយយើងក៏មានសមាជិកយើងដែលជាក្រុមហ៊ុនបរទេសដូចជាខាងជប៉ុនខាងអង់គ្លេសខាងម៉ាឡេស៊ីដែលជាសមាជិករបស់សមាគមយើងតែងតែធ្វើការពិភាក្សាគ្នាថាធ្វើយ៉ាងម៉េចដើម្បីឲ្យមានការតេទៀងក្នុងការបម្រើសេវាកម្មពាក់ព័ន្ធនឹងបញ្ហាចលនវត្ថុនេះហើយតួនាទីរបស់សមាគមគឺសំខាន់ណាស់យើងគឺដូចប៉ូលីសអញ្ចឹងយើងចង់ឲ្យគ្រប់អ្នករស់ស៊ីទទួលទានទាំងអស់នៅក្នុងប្រទេសយើងនឹងគឺថាគោរពច្បាប់ដូចថាអនុវត្តត្រូវមានចូលក្នុងការវគ្គបណ្ដុះបណ្ដាលផ្សេងៗដែលធ្វើម៉េចព្រោះយើងបម្រើសេវាកម្មទៅលើអ្នកដែលមានលទ្ធភាពខ្ពស់ដែលមានលុយអញ្ចឹងបើសិនជាយើងគ្មានស្តង់ដារគ្មានការរៀនសូត្រឲ្យបានត្រឹមត្រូវទេគឺយើងមិនអាចតេទៀងពួកគាត់បានទេក្នុងនាមលោកជាប្រធានសមាគមតើលោកមានអ្វីដែលជាទឹះដៅក៏ដូចជាមានផែនការអ្វីខ្លះដើម្បីដឹកនាំក៏ដូចជាសម្រេចផែនការឲ្យបានល្អសំខាន់សំខាន់ទៅមុខទៀតតើលោកមានអ្វីខ្លះដែរទៀតទេខ្ញុំនិយាយទៅគឺនៅក្នុងអាណត្តិខ្ញុំនេះគឺខ្ញុំនឹងធ្វើឲ្យចេញទៅលើស្តង់ដារវាតម្លៃហើយនឹងក្រមសីលធម៌វិជាជីវៈក្នុងការរកទទួលទានសេវាកម្មដីធ្លីហើយនឹងវាតម្លៃនេះឲ្យចេញរួចដើម្បីជាក្បួនច្បាប់មួយសម្រាប់ឲ្យយើងអ្នកនេះនឹងដើម្បីដូចថាយើងពេលគាត់ធ្វើខុសពេលគាត់នេះអីចឹងទៅត្រូវយើងមានច្បាប់មួយដើម្បីថាគាត់មិនអាចមាន license ទៀតទេក្នុងអាណត្តិក្រោយឬមួយក៏ក្នុងកំហុសរបស់គាត់កម្រិតណាមួយដើម្បីយើងធ្វើការវាស់វែងហើយយើងកែតម្រូវមនុស្សដោយថាឲ្យចេះខ្លាចសមាគមអញ្ចឹងខ្ញុំចង់ឲ្យថាយើងរកទទួលទានផ្នែកដីធ្លីនេះគឺថាបើសិនជាយើងរួបរមគ្នាយើងចូលជាមួយគ្នាហើយមានការអីយើងខ្វះខាតយើងបណ្ដោះបណ្ដាលជាមួយគ្នាខ្ញុំគិតថាល្អបាទខ្ញុំសូមអរគុណលោកចេងខេងដែលបានផ្ដល់ប័ណ្ណសម្ភារដល់ស្ថានីយ៍ទូទស្សន៍ CNC បាទសូមជួបគ្នានៅពេលក្រោយៗទៀតបាទសូមអរគុណបាទទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីអចលនទ្រព្យកម្ពុជាបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណដែលលោកស្រីនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទស៊ុនសាយសន្យាថានឹងពំនាំយកនៅព័ត៌មានសំខាន់ៗដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យកម្ពុជានៅសប្តាហ៍ក្រោយក្រៅពីនេះខ្ញុំបាទស៊ុនសាយនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទ